This is Poipet Business News. អរុនសួស្តីពី Poipet Insider ព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់ៗសម្រាប់ព្រឹកនេះរួមមានអង្គការសហប្រជាជាតិបាននិយាយថាក្រុមអ៊ុក្រែនជនឆបោកអនឡាញនៅអាស៊ានបានបោកលុយកាន់ដល់$37,000,000អាមេរិកក្នុងឆ្នាំ2023រដ្ឋមន្ត្រីក្រសួងកសិកម្មរុស្ស៊ីស្នើឲ្យកសិកររបស់ខ្លួនជួយបន្សំខណៈកំពុងប្រឈមការរាំងភ្លៀងអង់គ្លេសនឹងដាក់ពន្ធអាករលើតម្លៃបន្ថែម VAT លើសាលារៀនឯកជនក្នុងអត្រាដល់ទៅ 20% ចាប់ពីដើមឆ្នាំក្រោយទៅវៀតណាមកំពុងព្យាយាមសម្រេចឲ្យបានកំណើនសេដ្ឋកិច្ចយ៉ាងហោចណាស់ 7% សម្រាប់ឆ្នាំនេះក្រុមហ៊ុនជួញដូរគ្រីបតូកាន់តែច្រើនបានក្លាយជាអ្នកឧបត្ថម្ភធំដល់ក្លឹបបាតាល់បេលបេនៅអង់គ្លេសក្រោយក្រុមហ៊ុនផ្នែកលបែងត្រូវបានរឹតបន្តឹងកម្មវិធីនេះនាំមកជូនលោកអ្នកដោយក្រុមហ៊ុនរចនានិងដេកอร์ Future Interior and Furniture និងក្រុមហ៊ុនសន្តិសុខ Cambo E-Security Service សម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្តល់សេវាសន្តិសុខ Cambo E-Security Serviceសេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ$99ក្នុងមួយខែប៉ុណ្ណោះអង្គការសហប្រជាជាតិបាននិយាយថាក្រុមអ៊ុក្រែនកម្មតាមអ៊ីនធឺណិតទទួលបានប្រាក់ពីការបោកបន្លំចំនួន$37,000,000អាមេរិកកាលពីឆ្នាំ2023ហើយពួកគេកំពុងបង្កើនប្រតិបត្តិការនៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ឬអាស៊ានបើទោះបីជាមានកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសនីមួយៗដើម្បីពង្រឹងច្បាប់ក៏ដោយនេះបើតាមសេចក្តីរាយការណ៍ដោយ Bloomberg យោងតាមរបាយការណ៍របស់ការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកគ្រឿងញៀននិងអ៊ុក្រែនកម្មបានដឹងថារូបភាពគំរាមកំហែងនៃអ៊ុក្រែនកម្មឆ្លងដែននៅអាស៊ីអាគ្នេយ៍កំពុងវិវត្តលឿនជាងពេលណានាទាំងអស់នៅក្នុងប្រវត្តិសាស្ត្រសកម្មភាពលបែងអនឡាញខុសច្បាប់បានផ្ទុះឡើងកាន់តែខ្លាំងបន្ទាប់ពីសម័យមេរោគ COVID-19 រាតត្បាតហើយប្រទេសនៅតំបន់ទន្លេមេគង្គដូចជាមីយ៉ាន់ម៉ាកម្ពុជានិងឡាវត្រូវបានគេរាយការណ៍ថាបានក្លាយជាចំណុចក្តៅសម្រាប់ក្រុមអ៊ុក្រែនកម្មប្រើប្រាស់ទឹកដីនៃប្រទេសទាំងនេះដើម្បីរៀបចំប្រតិបត្តិការឆបោកតាមអនឡាញក្នុងរូបភាពផ្សេងៗរួមមានការល្បួងឲ្យប្រមវិនិយោគប្រាក់ក្នុងគម្រោងคล้ายๆដែលប្រាំមនុស្សចេតនាស្នេហាការក្លែងបន្លំគ្រីបតូការលាងលុយកខ្វក់និងលបែងស៊ីសងខុសច្បាប់លើអនឡាញជាដើមរបាយការណ៍របស់អង្គការសហប្រជាជាតិបានដឹងទៀតថាដោយសារតែឧស្សាហកម្មនេះទទួលបានផលចំណេញខ្ពស់បច្ចុប្បន្នក្រុមអ៊ុក្រែនជនទាំងនោះកាន់តែមានលទ្ធភាពនិងកំពុងតែប្រើគំរូអាជីវកម្មថ្មីប្លែកៗរួមទាំងការប្រើប្រាស់បច្ចេកវិទ្យាថ្មីរត់តែទំនើបក្នុងនោះពួកគេក៏បានប្រើប្រាស់មេរោគកុំព្យូទ័រប្រើ AI ដើម្បីក្លែងបន្លំអត្តសញ្ញាណដែលអាចបន្លំបានទាំងរូបភាពនិងសំឡេងព្រមទាំងវិធីសាស្ត្រថ្មីៗដទៃទៀតគណៈមជ្ឈបាយលាងលុយរបស់ពួកគេធ្វើឡើងតាមរយៈទីផ្សារងងឹតនិងទីផ្សារគ្រីបតូរបាយការណ៍រដាលបានបន្តថាទំហំប្រាក់ចំណូលដ៏សម្បើមដែលកំពុងត្រូវបានគេរកបានពីសេដ្ឋកិច្ចខុសច្បាប់ជំរុញឲ្យក្រុមអ៊ុក្រែនជនប្រឹងប្រែងពង្រឹងជំនាញវិជ្ជាជីវៈបោកបន្លំរបស់ពួកគេនិងមានការច្នៃប្រឌិតកាន់តែខ្ពស់ចំពោះសកលភាពលាងលុយកខ្វក់ដោយសារតែមានចំណុចកំសោយជាច្រើនក្រុមអ៊ុក្រែនជនឆ្លងដែនជុំវិញពិភពលោកបានមកប្រមូលផ្តុំគ្នានៅអាស៊ីអាគ្នេយ៍រហូតក្លាយជាតំបន់ដែលមានអ៊ុក្រែនកម្មតាមអ៊ីនធឺណិតដែលលេចធ្លោជាងគេមនុស្សរាប់ម៉ឺននាក់ត្រូវបានជួញដូរនិងបញ្ជូនទៅប្រទេសខាងលើដែលក្រុមហ៊ុនខុសច្បាប់និងបង្ខំឲ្យជនរងគ្រោះធ្វើការនៅក្នុងមជ្ឈមណ្ឌលបោកប្រាស់នានាដូចជានៅកាស៊ីណូសណ្ឋាគារនិងនៅតំបន់សេដ្ឋកិច្ចផ្សេងៗ
ជាពិសេសនៅតាមតំបន់ព្រំដែនបញ្ហានេះកំពុងបណ្តាលឲ្យប្រទេសនីមួយៗឈឺក្បាលក្នុងផ្នែកអភិបាលកិច្ចនៅតាមតំបន់ព្រំដែនជាលទ្ធផលក្នុងឆ្នាំ2023គេបានរកឃើញថាការក្លាយបន្លំតាមអ៊ីនធឺណិតបានបន្តកើនឡើងបណ្តាលឲ្យមានការខាតបង់ហិរញ្ញវត្ថុប៉ាន់ស្មានចន្លោះពី $180,000 ទៅ $370,000ពីការបោកប្រាស់លើអនឡាញដែលផ្ដោតលើជនរងគ្រោះនៅតំបន់អាស៊ីបូព៌ារួមមានចិនជប៉ុននិងកូរ៉េខាងត្បូងហើយបរតនៅតំបន់អាស៊ានខ្លួនឯងក៏រងគ្រោះដែរប្របាយការណ៍ខាងលើក៏បានលើកឡើងពីករណីលាងលុយកខ្វក់ចំនួន $2.3 billion ដែលទើបត្រូវបានបង្ក្រាបដោយសង្ហបុរីផងដែរទឹកប្រាក់រាប់ពាន់លានដុល្លារនោះគឺមានប្រភពបានមកពីការរកស៊ីខុសច្បាប់ដូចជាល្បែងផ្នែកអនឡាញការចាប់ចម្រិតនិងការបោកប្រាស់ដោយប្រើរូបភាពផ្សេងៗនៅលើអ៊ីនធឺណិតអ្នកអក្រិតជនបរទេសមួយចំនួនដែលត្រូវបានចាប់ខ្លួននៅសង្ហបុរីកាលពីពេលថ្មីៗនេះថែមទាំងមានសញ្ជាតិខ្មែរទៀតផងរដ្ឋមន្ត្រីក្រសួងកសិកម្មរបស់រុស្ស៊ីលោកស្រីអុកសាណាលុតបានជំរុញឲ្យប្រជាជនទៅព្រះវិហារនិងអធិដ្ឋានសុំទឹកភ្លៀងខណៈពេលកង្វះទឹកភ្លៀងបានធ្វើឲ្យការសាបព្រោះដំណាំរបស់កសិករនៅរដូវរងានេះប្រឈមនឹងហានិភ័យលោកស្រីបានទទូចសូមឲ្យក្រុមកសិករទៅព្រះវិហារឲ្យអុជទៀនបន់ស្រន់ទៅព្រះអាទិទេពអេលីយ៉ាដើម្បីសុំទឹកភ្លៀងបើតាមបណ្ដាញសារព័ត៌មានក្នុងស្រុករុស្ស៊ីបានស្រង់សម្ដីលោកស្រីលូថារដ្ឋាភិបាលរុស្ស៊ីមានគម្រោងសាបព្រោះស្រូវសាលីនៅលើផ្ទៃដី20លានហិកតាដូចនឹងឆ្នាំមុនដែរប៉ុន្តែកសិករកំពុងសាបព្រោះនៅលើដីហួតហែងដោយសង្ឃឹមថានឹងមានភ្លៀងធ្លាក់ឆាប់ៗរដ្ឋមន្ត្រីក្រសួងកសិកម្មរបស់រុស្ស៊ីខាងលើបានបន្ថែមថានៅក្នុងតំបន់ដែលមានការដាំដំណាំសម្រាប់រដូវរងាឆ្នាំនេះគឺមិនមានភ្លៀងធ្លាក់ចាប់តាំងពីខែមេសាមកម្ល៉េះស្របពេលដែលតំបន់មួយចំនួនរបស់រុស្ស៊ីបានប្រកាសដារ៉ត់ក្នុងភាពអាសន្នដោយសារតែគ្រោះរាំងស្ងួតអូសបន្លាយរយៈពេលវែងនៅឯតំបន់កណ្ដាលអ៊ុយក្រែននិងតំបន់កណ្ដាលនៃប្រទេសរុស្ស៊ីបានទទួលភ្លៀងធ្លាក់ខ្លះហើយកាលពីចុងសប្តាហ៍មុនតំបន់កណ្ដាលនៃប្រទេសដែលមានសង្គ្រាមផងមានគ្រោះរាំងស្ងួតផងនេះត្រូវបានគេព្យាករថានឹងមានភ្លៀងធ្លាក់បន្តទៀតដែលនឹងអាចជួយជំរុញសំណើមក្នុងដីសង្គ្រោះដំណាំស្រូវសាលីអំឡុងរដូវរងាឆ្នាំនេះអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer បាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញថារដ្ឋាភិបាលអង់គ្លេសកំពុងជំរុញផែនការកាត់ពន្ធអាករលើតម្លៃបន្ថែម VAT ទៅលើសាលាឯកជននៅក្នុងប្រទេសរបស់ខ្លួនដែលនឹងចាប់កាត់ពន្ធនេះចាប់ពីខែមករាឆ្នាំក្រោយទៅនេះបើតាមព័ត៌មានផ្សាយដោយ Bloomberg គោលនយោបាយដំឡើងពន្ធអាករលើតម្លៃបន្ថែមឬហៅកាត់ VAT ក្នុងអត្រាដល់ 20% ទៅលើគ្រឹះស្ថានអប់រំឯកជននេះគឺជាពន្ធមួយក្នុងចំណោមពន្ធមួយចំនួនទៀតដែលគណៈបកពលករបានសន្យាថានឹងដំឡើងតាំងពីក្នុងយុទ្ធនាការបោះឆ្នោតទូទៅរបស់ខ្លួនមកម្លេះគណៈបកពលករដែលជាគណៈបកកណ្ដាលអំណាចនៅអង់គ្លេសបានប៉ាន់ប្រមាណថារដ្ឋាភិបាលរបស់ខ្លួននឹងរកប្រាក់ចំណូលពីការដំឡើងពន្ធ VAT លើសាលាឯកជនបានចំនួន 1.5 ពាន់លានផោនឬស្មើប្រហែល 2 ពាន់លានដុល្លារអាមេរិកក្នុងមួយឆ្នាំនាយករដ្ឋមន្ត្រីវៀតណាមលោកផាំមិញឆេងបានបញ្ជាឲ្យគ្រប់ក្រសួងរបស់ខ្លួនអនុវត្តវិធានការបានខ្លាំងក្លាដើម្បីជំរុញកំណើនសេដ្ឋកិច្ចឲ្យបានលើស 7% ក្នុងឆ្នាំនេះការបញ្ជានេះធ្វើឡើងបន្ទាប់ពីប្រទេសវៀតណាមជួបឧបសគ្គរារាំងកំណើនសេដ្ឋកិច្ចដោយសារតែគ្រោះធម្មជាតិកាលពីពេលថ្មីៗនេះខណៈនៅសល់តែជាង2ខែទៀតប៉ុណ្ណោះនឹងចូលដល់ឆ្នាំថ្មីលោកឆេងកំពុងមានកដៅចង់ឲ្យវៀតណាមសម្រេចឲ្យបានកំណើនសេដ្ឋកិច្ចដល់ទៅ 8% ក្នុងត្រីមាសចុងក្រោយឆ្នាំនេះហើយលោកបានណែនាំឲ្យធនាគារកណ្ដាលវៀតណាមចាត់វិធានការចាំបាច់ដើម្បីកាត់បន្ថយអត្រាការប្រាក់នៅតាមធនាគារដែលអាចជំរុញកំណើនប្រាក់កម្ចីក្នុងប្រទេសនេះចំនួន 15% តាមកដៅដែលបានកំណត់កាលពីដើមឆ្នាំបន្ទាប់ពីកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃច័ន្ទម្សិលមិញរដ្ឋាភិបាលប្រទេសកុម្មុយនីសមួយនេះបាននិយាយថាធនាគាររដ្ឋវៀតណាមក៏នឹងបន្តរក្សាស្ថិរភាពប្រាក់ដងរបស់ខ្លួនផងដែរ
សេដ្ឋកិច្ចរបស់ប្រទេសវៀតណាមនៅក្នុងត្រីមាសទី3កន្លងទៅបានកើនឡើង 7.4% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្រសួងផែនការនិងវិនិយោគរបស់ប្រទេសជិតខាងកម្ពុជាមួយនេះកាលពីថ្ងៃច័ន្ទម្សិលមិញក៏បានស្នើទិសដៅជំរុញកំណើនសេដ្ឋកិច្ចប្រទេសរបស់ខ្លួនពី 7.6% ទៅ 8% ក្នុងរយៈពេល3ខែចុងក្រោយនៃឆ្នាំនេះផងដែរដើម្បីធ្វើយ៉ាងណាទាញតួលេខកំណើនឱ្យបានយ៉ាងតិច 7% ក្នុងរយៈពេល1ឆ្នាំពេញ2024កត្តាដែលជំរុញកំណើនសេដ្ឋកិច្ចប្រទេសវៀតណាមឱ្យបន្តមានភាពវិជ្ជមានគឺដោយសារតែទិន្នផលកសិកម្មរបស់ប្រទេសនេះបន្តកើនឡើងដែលអាចបំពេញតម្រូវការទាំងក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេសបន្ថែមពីនេះវិស័យសេវាកម្មក៏បានកើនឡើងជាបន្តបន្ទាប់រៀងរាល់ខែរីឯវិស័យឧស្សាហកម្មរបស់វៀតណាមកំពុងបន្តងើបឡើងវិញយ៉ាងឆាប់រហ័សនិងទាក់ទាញបានក្រុមហ៊ុនរោងចក្រផលិតធំៗក្នុងពិភពលោកឱ្យទៅបោះទុនវិនិយោគក្នុងប្រទេសរបស់ពួកគេថែមទៀតហេតុផលទាំងអស់នេះជាកម្លាំងចលករជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះឱ្យកាន់តែលេចធ្លោក្នុងតំបន់នាយករដ្ឋមន្ត្រីវៀតណាមលោកឆេងបានជំរុញឲ្យមានវិធានការជំរុញការផលិតនិងពន្យាការផ្តល់ដើមទុនសម្រាប់ការវិនិយោគលើវិស័យសាធារណៈហើយលោកក៏បានបញ្ជាឲ្យគ្រប់ក្រសួងដឹកនាំប្រឹងប្រែងស្ដារឡើងវិញនូវការខូចខាតបណ្ដាលមកពីព្យុះទីហ្វុងយ៉ាជីដែលបានសម្លាប់មនុស្សរាប់រយនាក់និងបណ្ដាលឲ្យខូចខាតសេដ្ឋកិច្ចជាង3,000,000,000ដុល្លារផងដែរលំហូរប្រាក់បឋមពីក្រុមហ៊ុនជួញដូរគ្រីបតូកំពុងបន្តហូរចូលទៅក្នុងក្លឹបបាតនានានៃលីគកំពូលអង់គ្លេសដោយបានក្លាយជាប្រភពចំណូលថ្មីសម្រាប់ក្លឹបបាល់ទាត់ទាំងនោះស្របពេលដែលការបឋមពីក្រុមហ៊ុនលបែងនិងរលេបាត់ក្នុងពេលឆាប់ៗនេះព្រោះតែគេកំពុងត្រៀមអនុវត្តច្បាប់រឹតបន្តឹងនេះបើតាមខ្លឹមសារព័ត៌មានផ្សាយដោយ Bloomberg ក្រុមហ៊ុនជញ្ជូនរ៉ូបេបានអេឡិចត្រូនិកឬហៅកាត់គ្រីបតូបានចំណាយប្រាក់ឈានដល់កំណត់ត្រាថ្មីដល់ចំនួន770លានដុល្លារហើយសម្រាប់រដូវកាល Premier League ឆ្នាំ2024-2025 នេះបើយោងតាមទិន្នន័យពីភ្នាក់ងារឧបត្ថម្ភកីឡា Sport Quirk ហើយតួលេខនេះទំនងជានឹងការឡើងខ្ពស់បន្ថែមទៀតការកើនឡើងនៃវត្តមានក្រុមហ៊ុនជីនដូគ្រីបតូនៅលើឆាកកីឡារបស់ក្លឹបបាតតនៅអង់គ្លេសនេះឆ្លុះបញ្ចាំងពីទីផ្សារស្ទុះងើបឡើងវិញបន្ទាប់ពីក្រុមហ៊ុនរូបិយប័ណ្ណឌីជីថលជាច្រើនបានដួលរលំនៅក្នុងឆ្នាំ2022ដែលបានទាញទម្លាក់ទីផ្សារគ្រីបតូយ៉ាងខ្លាំងនៅពេលនោះឥឡូវនេះក្រុមហ៊ុនគ្រីបតូកំពុងព្យាយាមផ្សារភ្ជាប់ជាមួយវិស័យកីឡាបាតតដើម្បីកសាងម៉ាកយីហោរបស់ពួកគេឡើងវិញសម្រាប់ក្លឹបបាតតនៅ Premier League ចាប់ពីពាក់កណ្ដាលឆ្នាំ2026ទៅពួកគេនឹងតម្រូវឲ្យដកស្លាកសញ្ញាអ្នកបឋមពាក់ព័ន្ធនឹងលបែងភ្នាល់ចេញពីលើផ្នែកខាងមុខនៃឈុតសម្លៀកបំពាក់កីឡារបស់ពួកគេការរត់បន្ទាំងនេះនឹងធ្វើឲ្យពួកគេបាត់បង់ចំនួនធំពីអ្នកបឋមលបែងភ្នាល់អនឡាញប៉ុន្តែសំណាងល្អដែលទីផ្សារគ្រីបតូងើបឡើងវិញដែលអាចឲ្យពួកគេមានលទ្ធភាពជំនួសកន្លែងក្រុមហ៊ុនអបឋមលបែងភ្នាល់ក្រៅពីវិស័យបាតតនៅអង់គ្លេសក្រុមហ៊ុនជិញដូរគ្រីបតូជាច្រើនក៏បានចេះលុយឧបត្ថម្ភដល់ក្លឹបបាតតនៅប្រទេសលាបេលបេផ្សេងទៀតក្នុងវិស័យនេះផងដែរតួយ៉ាងក្នុងកុងត្រាឆ្នាំ2024ក្រុមហ៊ុនជិញដូរគ្រីបតូ Kraken បានធ្វើជាអ្នកឧបត្ថម្ភដល់ក្លឹបបាតត Tottenham Hotspur ក្លឹបបាតត Atletico Madrid របស់អេស្ប៉ាញនិងក្លឹប RB Leipzig នៃលីគកំពូលអាឡឺម៉ង់ក្រុមហ៊ុនជិញដូររ៉ូបេបាន Digital Crypto.com ដែលជាម្ចាស់សិទ្ធិឧបត្ថម្ភដល់ក្រុមនិងស្ថាប័នកីឡាជាច្រើនបានប្រកាសកាលពីខែសីហាថាខ្លួននឹងធ្វើជាឧបត្ថម្ភដល់ការប្រកួតពានរង្វាន់បាល់ទាត់ទ្វីបអឺរ៉ុប UEFA Champions League រហូតដល់ឆ្នាំ2027ចំណែកក្រុមហ៊ុនផ្សារជិញដូរគ្រីបតូមួយទៀតគឺ OKX កាលពីឆ្នាំមុនបានបន្តកិច្ចព្រមព្រៀងឧបត្ថម្ភជាមួយនឹងក្លឹបបាល់ទាត់ Manchester City ដែលជាក្រុមម្ចាស់ជើងឯក Premier League ច្បាប់របស់អង់គ្លេសជំវិញគ្រីបតូត្រូវបានរឹតបន្តឹងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយច្បាប់រឹតបន្តឹងលើសកម្មភាពសព្វផ្សាយគ្រីបតូទើបត្រូវបានអនុវត្តកាលពីឆ្នាំ2023កន្លងទៅប៉ុន្តែនៅក្នុងកិច្ចព្រមព្រៀងឧបត្ថម្ភកីឡាការផ្សព្វផ្សាយអំពីក្រុមហ៊ុនគ្រីបតូហាក់នៅតែមានភាពទូលំទូលាយដូចជាមានការបង្ហាញស្លាកសញ្ញាក្រុមហ៊ុននិងឈ្មោះនៅក្នុងបរិវេណកីឡាឋាន
ហើយនឹងនៅលើឈុតឯកសណ្ឋានរបស់កីឡាករបើតាមលោកម៉ែតហៅនាយកប្រតិបត្តិនៃក្រុមហ៊ុន Sportquark បានបញ្ជាក់ថាក្រុមហ៊ុន Jinder Crypto ទាំងនោះគ្រាន់តែប្រើក្របខ័ណ្ឌ Premier League ដើម្បីជំរុញម៉ាកយីហោប៉ុណ្ណោះពួកគេមិនបានជំរុញការលក់ដោយផ្ទាល់ទេយ៉ាងណាមិញក្លឹបបាតាល់ឡាបែលមួយចំនួននៅអង់គ្លេសមិនទាន់បានដកខ្លួនចេញពីឧស្សាហកម្មលបែងទាំងស្រុងនៅឡើយទេតួយ៉ាងមានក្លឹបបេណេម៉ៅ Crystal Palace និង Aston Villa ជាដើមទើបបានចុះហត្ថលេខាលើអាវសម្រាប់រដូវកាលថ្មីជាមួយនឹងក្រុមហ៊ុនលបែងភ្នាល់នៅឆ្នាំនេះទោះបីជាពួកគេដឹងថានៅមានការហាមឃាត់នៅពេលឆាប់ឆាប់ខាងមុខក៏ដោយតម្លៃឧបត្ថម្ភដោយការដាក់រូប logo នៅលើផ្នែកនៃដែអាវដែល Arkham Intelligence ជាក្រុមហ៊ុនវិភាគទិន្នន័យ blockchain ដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរយៈពេល2រដូវកាលជាមួយក្លឹបបាតានៅលេខកំពូលប្រទេសទូគីកាឡាតាសារាយក្នុងខែកក្កដាកន្លងទៅគឺមានតម្លៃ2លានដុល្លារក្នុងមួយរដូវកាលប្រសិនបើលោកអ្នកចង់រចនានិងសាងសង់ខាងក្នុងផ្ទះឬកន្លែងអាជីវកម្មឲ្យមានភាពប្រណិតនិងច្នៃប្រឌិតយើងសូមណែនាំ Future Interior and Furniture Future Interior and Furniture មានទទួលគូប្លង់កាត់ដំឡើងដោយម៉ាស៊ីនទំនើបជាមួយបទពិសោធន៍យូរឆ្នាំក្នុងការសិក្សាប្លង់ដំណើរការផលិតដំឡើងដោយជំនាញសុវត្ថិភាពនិងទំនួលខុសត្រូវខ្ពស់សម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្ដល់សេវាសន្តិសុខ Cambo E-Security Service សេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ$99ក្នុងមួយខែប៉ុណ្ណោះ